រដ្ឋសនេកជនជាតិមិត្តិយព័ត៌មានអន្តរជាតិជាបន្តទៅទីនេះគឺប្រព័ន្ធទៅនឹងប្រធានាធិបតីអ៊ីតាលីបានបដិសេធទទួលយកការសំលេងពីដំណែងរបស់នាយករដ្ឋមន្ត្រីលោក Mario Draghi និងបានស្នើឲ្យលោក Draghi ប្រតិកម្មសភាដើម្បីទទួលបានភាពច្បាស់លាស់នៃស្ថានភាពនយោបាយនៅក្នុងប្រទេស ការិយាល័យលោកប្រធានាធិបតីអ៊ីតាលីសឺជីអូមាតារេឡានៅថ្ងៃប្រហស្សបដានេះបានឲ្យដឹងថាប្រមុខរដ្ឋរုပ်នេះបានបដិសេធទៅយកការសមលៀលេងពីដំណែងរបស់លោកនាយករដ្ឋមន្ត្រីម៉ារីអូត្រាហ្គីនិងបានស្នើឲ្យលោកត្រាហ្គីปรับទឹកកាន់សភីដើម្បីទទួលបានភាពច្បាស់លាស់នៃស្ថានភាពនយោបាយក្នុងប្រទេសនេះបើយោងតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី15ខែកក្កដាឆ្នាំ2022 លោកត្រាគីបានដាក់ពាក្យសុំលៀនលែងពីតំណែងក្រោយគណៈប៉5 Star Movement ដែលជាគណៈប៉មួយស្ថិតនៅក្នុងក្រមចម្រោះដែលក compong កាន់អំណាចរបស់លោកមិនបានចូលរួមក្នុងការបោះឆ្នោតផ្ដាល់សេចក្តីទុកចិត្តរបស់រដ្ឋាភិបាលក៏បញ្ជាក់ថាលោកត្រាគីបានកាន់តំណែងជានាយករដ្ឋមន្ត្រីអ៊ីតាលីចាប់តាំងពីខែកុម្ភៈឆ្នាំ2021មកហើយបានដឹកនាំរដ្ឋាភិបាលដែលបង្កើតឡើងដោយគណៈប៉ចម្រោះ អ៊ីតាលីនឹងត្រូវរៀបចំការបោះឆ្នោតសាភ ীয় នៅមុនខែមិថុនាឆ្នាំ2023ប៉ុន្តែភាពមិនប្រក្រតីចុងក្រោយបងអស់នេះអាចនឹងជំរុញឲ្យការបោះឆ្នោតកើតឡើងជាការរំពឹងទុកក៏ថាបានបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ